លោកហ៊ុនសែនបន្តប្រកាសថានឹងការពារមិនអោយមានរដ្ឋប្រហារដើម្បីអភិវឌ្ឍប្រទេសឲ្យរីចចម្រើនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលធ្លាប់ធ្វើរដ្ឋប្រហារដណ្ដើមអំណាចកាលពីឆ្នាំ3ទសវត្សមុនបន្តប្រកាសថាលោកនឹងការពារដាច់ខាតមិនអោយមានរដ្ឋប្រហារមួយកើតឡើងនៅកម្ពុជាឡើយដើម្បីមានឱកាសអភិវឌ្ឍប្រទេសឲ្យរីចចម្រើនជានិរន្តរ៍តទៅមុខមន្ត្រីគណៈបកប្រជាងនិងអ្នកវិភាគនយោបាយចាត់ទុកការលើកឡើងរបស់លោកហ៊ុនសែននេះថាជាសាសប្រជាពិធុតិដើម្បីកេង ជំនាញផ្នែកនយោបាយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលឡើងកាន់អំណាចចិត40ឆ្នាំតាមរយៈការធ្វើរដ្ឋប្រជាធិបតេយ្យឆ្នាំ1997និងការបង្ក្រាបលក្ខណៈប្រជាឆាំងជាបន្តបន្តនោះប្រកាសដាច់ណាត់មិនអោយមានអំពើរដ្ឋប្រហារកើតឡើងក្នុងពេលលោកកាន់អំណាចនោះដើម្បីទុកពេលកសាងប្រទេសជាតិឲ្យរីចចម្រើនលោកហ៊ុនសែនរំលឹកប្រវត្តិសាស្ត្រថាបើមិនមានសង្គ្រាមផ្ដាំដោយរដ្ឋប្រហារកាលពីឆ្នាំ1970ទេនោះកម្ពុជានឹងរីចចម្រើនខ្លាំង ជាងសបថ្ងៃលោកថាយុវជនចំនួនមុនរកប្រហារឆ្នាំ1970នោះទាញយកផលប្រយោជន៍ច្រើនពីសន្តិភាពដែលកើតចេញពីការដឹកនាំរបស់សម្តេចនរោត្តមសីហនុក៏ប៉ុន្តែលោកបញ្ជាក់ថាដោយសារលោកលន់នល់បានធ្វើរកប្រហារទម្លាក់សម្តេចនរោត្តមសីហនុទើបធ្វើឲ្យប្រទេសត្រូវបានបំផ្លាញដល់រឹកគុលលោកហ៊ុនសែនថានេះជាកំហុសខាងនយោបាយដូច្នេះលោកនឹងក াপে ដាច់ខាតមិនឲ្យមានកំហុសបែបនេះកើតមាននៅកម្ពុជាទៀតឡើយលោកហ៊ុនសែនបានលើកឡើងថា អញ្ចឹងកំហុសខាងនយោបាយមួយនេះធ្វើឲ្យប្រទេសដើរថយក្រោយក្នុងដែនប្រទេសដទៃដើរទៅមុខយើងដើរថយក្រោយទៅវិញទេអញ្ចឹងកំហុសខាងនយោបាយនេះគឺត្រូវតែជួងដែលយើងតែងតែនិយាយថាខិតខំរក្សាសន្តិភាពដែលយើងរកបានដោយលំបាកនេះឲ្យខានតែបានទោះដោយដំណិលាណាក៏ដោយត្រូវការពារសន្តិភាពឲ្យបានសិនលោកហ៊ុនសែនថ្លែងបែបនេះក្នុងវិធីប្រកុលសញ្ញាបត្រជំន நி សិទ្ធសកលវិទ្យាល័យមួយនៅមណ្ឌលសញ្ញាបត្រនឹងពីព័រអន្តរជាតិ ចិត្តជ្រោយចង្វារដ្ឋាភិបាលភ្នំពេញនៅប្រឹកថ្ងៃទី26ខែមករាទោះយ៉ាងណាការលើកឡើងរបស់លោកហ៊ុនសែនត្រូវបានមន្ត្រីគណៈបកប្រឆាំងនិងអ្នកវិភាគនយោបាយរីគុណថានេះជាសារនយោបាយប្រជាភិធុតិនៅមុនរដូវការបោះឆ្នោតក្រមការងារថ្នាក់ដឹកនាំគណៈបកសម្គរជាតិខេត្តប្រសេះនុដែលកំពុងភាកខ្លួននៅប្រទេសថៃលោកម៉េងសុធិរាបាននិយាយថាលោកហ៊ុនសែនគ្មានបំណងដឹកនាំប្រទេសឲ្យប្រជាពលរដ្ឋរស់នៅមានសេចក្តីសុខនោះទេពីព្រោះលោកបានបំផ្លាយ ប្រជាធិបតេយ្យតាមរយៈការរំលាយគណៈបកសង្គ្រោះជាតិដែលមានប្រជាពលរដ្ឋគាំទ្រប្រដំប្រសង់ជាមួយគណៈបកកាន់អំណាចចោលកាលពីឆ្នាំ2017លោកថាការដែលលោកហ៊ុនសែនធ្វើបែបនេះដើម្បីរក្សាអំណាចរបស់ខ្លួនបន្តទៅមុខទៀតលោកមេងសុធិរាបានលើកឡើងថាអញ្ចឹងពីដើមឡើយគាត់បោកដោយសារអត់មានវិស ્યુ ទូរទស្សន៍វិស ્યુ ទូរទស្សន៍អីមានតិចណាស់អញ្ចឹងគាត់គ្រប់ក្រងបានដោយសារមានប្រព័ន្ធ Facebook YouTube បានផ្សព្វផ្សាយអំពីចំណេះអវិជ្ជា អ្នកគេហៅថាគណនិតអាក្រក់របស់គាត់ដើម្បីធ្វើឲ្យជាតិបាក់បែកខ្ទេចខ្ទីអស់នឹងហើយដែលបានឲ្យលោកហ៊ុនសែនឃើញនៅទៅធ្វើអាក្រក់ហើយបានគាត់អស់ប្រជាប្រិយភាពបានគាត់ប្រ ارض ភាពគម្រាមគំហែងដើម្បីផ្តលយកអំណាចរបស់គេអ្វីដែលលោកហ៊ុនសែនលើកឡើងនៅពេលនេះហាក់ផ្ទុយស្រឡះនឹងសកម្មភាពរបស់លោកកន្លងមកអនឡុងពេលលោកហ៊ុនសែនកាន់អំណាចរយៈពេល40ឆ្នាំមកនេះលោកបានធ្វើសកម្មភាពជាច្រើនដែលអ្នកខ្លុំឺចាត់ទុកថាជាការធ្វើរដ្ឋប្រហាររដ្ឋធម្ម នឹងនឹងមិនទទួលស្គាល់កិច្ចប្រកបព្រៀងសន្តិភាពទីក្រុងប៉ារីសនៅថ្ងៃទី23តុលា1991ព្រមទាំងមិនទទួលស្គាល់លទ្ធផលបោះឆ្នោតដែលរៀបចំឡើងដោយអង្គការសហប្រជាជាតិកាលពីឆ្នាំ1993ជាងនេះទៅទៀតលោកហ៊ុនសែនបានធ្វើរបប្រហារទម្លាក់សម្តេចក្រុមប្រេសរណដំរ៉ាន់រដ្ឋពីតំណែងនាយករដ្ឋមន្ត្រីទី1កាលពីឆ្នាំ1997ចុងក្រោយនេះតុលាការដែលក្រោមកាដឹកនាំរបស់លោកបានរំលីកណបប្រឆាំងដល់ធំ ពេលកេនៅកម្ពុជាចោលកាលពីឆ្នាំ2017ពលគឺមួយឆ្នាំនៅមុនការបោះឆ្នោតជ្រើសរើសតំណាងរាសឆ្នាំ2018ដែលមជ្ឈដ្ឋានទូទៅមើលឃើញថាដោយសារលោកហ៊ុនសែនខ្លាចចាញ់ឆ្នោតតាមបែបប្រជាធិបតេយ្យលុបពីនេះអ្នកខ្លោមើលចាត់ទុកថាការប្រកាសរបស់លោកហ៊ុនសែនប្រឆាំងរដ្ឋប្រហារនៅពេលនេះគ្រាន់តែជាលេសដើម្បីបង្ក្រាបនិងកំទេចក្រុមអ្នកប្រជាធិបតេយ្យព្រមទាំងជាការព្រមានផ្ទៃក្នុងរបស់បកកាន់អំណាចតែប៉ុណ្ណោះចុំវិញរឿងនេះអ្នកវិភាគ លោកគឹមសុកមើលឃើញថាសកម្មភាពរបស់លោកហ៊ុនសែនទាំងអស់នោះជាការធ្វើរបប្រហារដើម្បីកដោបកដោបអំណាចបន្តទៅមុខទៀតលោកបន្តថែមថាការដែលលោកហ៊ុនសែនលើកឡើងនៅពេលនេះដើម្បីបិទបាំងសកម្មភាពរដ្ឋប្រហាររបស់ខ្លួនកន្លងមកនិងទី2តំណងដោយសារលោកហ៊ុនសែនប្រយុទ្ធបារម្ភពីការផ្ទៃអំណាចរបស់លោកតើឲ្យកូនប្រជបងគឺលោកហ៊ុនម៉ាណែតដែលបង្កើតជាកំហឹងធំពេកនឹងក្នុងផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជាលោកគឹមសុកលើកឡើងថាហើយរឿងទាំងអស់នឹងហើយដែលបង្កើត ចលនាវិបត្តិក្នុងសង្គមយើងវិបត្តិដ៏មានអរិទ្ធិភាពក្នុង jumlah ក្នុងសង្គមដ៏ធំផងកើតលើរឿងអយុត្តិធម៌នៅពេញប្រទេសកម្ពុជាហើយវិបត្តិធំបំផុតគឺអរិទ្ធិភាពការទូតជាមួយບັນដាប្រទេសសេរីប្រជាធិបតេយ្យដែលគេបដិជំរើយជំរើយមនុស្សធម៌ជំរើយសេដ្ឋកិច្ចពាណិជ្ជកម្មដោយដែលយើងឃើញក្នុងពេលបច្ចុប្បន្នហើយប្រជាពលរដ្ឋកាន់តែច្រើនហើយយ៉ាងតិចជាង2លាននាក់ចំណាក់ស្រុកពីព្រោះតែស្ថានភាពអត់មានការអភិវឌ្ឍអ្នកវិភាគរូបនេះបន្តថាដើម្បីប្រទេ មានប្រជាធិបតេយ្យនឹងមានការអភិវឌ្ឍរីចចម្រើនដែលប្រជាពលរដ្ឋនោះនៅមានសេចក្តីសុខមានតែរដ្ឋាភិបាលត្រូវបង្កើតឲ្យមានការប្រកបប្រជាឯកកាសបោះឆ្នោតប្រកបដោយសេរីត្រឹមត្រូវនិងយុតិធធដែរអាចទទួលយកបានគ្រប់គណៈបកនយោបាយពលគឺអ្នកចាញ់ចាញ់ដោយអស្ចិននិងអ្នកឈ្នះឈ្នះដោយយុតិធធលើកពីនេះសមាគមជាតិនិងអន្តរជាតិចាត់ទុកថាទង្វើរបស់លោកហ៊ុនសែនដែលបំផ្លាញប្រជាធិបតេយ្យតាមរយៈការរំលាយគណៈបកសង្គ្រោះជាតិកន្លងមកបានធ្វើឲ្យ ប្រទេសកម្ពុជាដើរថយក្រោយដោយសារសម្ពាធនិងស្ថានភាពសេដ្ឋកិច្ចពីក្រមប្រទេសប្រជាធិបតេយ្យធំៗ